នេះមិនទូចមកហ៎ បាទ ហើយទូចចឹងមានប្តីហ៎? អត់ទេ មកដាក់ឲ្យញាតញោមមើលមួយ មកឲ្យថាចេះនេះទូចញែកមកនេះ អាញឹមមួយមើល ញឹមមួយ អើញឹមការតកូនមួយមើល ទូចញែកមកណា ហើយអត់មានប្តីមានអីទេ ចឹងកំមុំទេចឹង អឺកំមុំនេះម៉ែបោះឲ្យកពើកពើស៊ីលេងដាច់ អានេះមុខយាយម្ចាស់ប៉ុន មុខហើមដូចខ្ទួយតិចចឹងញោម នេះយាយម្ចាស់ប៉ុនសบายចិត្តត្រេកអរបានជួបឯកឧត្តមលោកនឹងថាងាយបានជួបប្រុសស្អាតទេញោម មុខអាត្មាមិនមែនដូចពីរអង្គនេះទេ ហើយអង្គនេះក្មេងប៉ុន្តែមលូអាក្រាស់ខ្មឹក ហើយបើសឹកទៅវិញមីណាយកចោលស្រុកហើយញោម តែបើយកឡុងច័ន្ទថាมันខុសទេអូន ហើយចេះយើងសើចមកមែន អាត្មាហ្នឹងតួកំ pl ែងមែន នឹកនិយាយអញ្ចឹងសោះ ចេះសើចកាច់កដែរឆ្ងល់ហើយ កុំភ្លេចប្រយ័ត្នអត់កូនសិស្សអាត្មានេះ ហៅកូនសិស្សអីស៊ីចុកផង ហើយត្រៀមស្បោងពីរវិចឲ្យកូនសិស្សទៅទុកឲ្យលោកឆានស្អែក និយាយនេះជំទាលលឺមកមែនចឹង បានថានេះគ្រាន់តែផ្ដាំផ្ញើញាតញោម ថ្ងៃនេះមកដូចមើលល្ខោន ថ្ងៃនេះមិនដែលឃើញប្រុសស្អាតស្អាត បញ្ជ្រុយនេះនេះហេ ជ្រុយនេះ និយាយនេះក៏មកចាស់ដែរ បើក្មេងបថុយយកធ្វើយាយជី អឺលោកហើយអត់មានកូនមានអីទេចឹង ចឹងនៅមួយណាគេ? អូអាត្មាចង់យកទៅនៅវត្ត អើបានបាននេះ បើទៅវត្តមិនមែនបំរើលោក មានលោកបំរើវិញ។